សួស្តីបងប្អូនសាធុជនមកជួបដល់អាំងមកទេបាទនេះទៅជាបងប្អូនអើយស្រួយស្រាប់តំដងនេះបងស្រាប់ចូលគូទៅចូលទៅក្បាលចូលគូទេស្រួយខ្លាំងមែនទែនបងប្អូននេះទៅតែអាចមកបានបងប្អូនធានាជួបដល់សុទ្ធ100%បងប្អូននេះនេះមើលកង់នេះណាក៏ស្រួយដែរបងប្អូននេះក្នុងក្បាលចូលគូចុះបងប្អូនត្រូវការអាចមកបានធានាជួបដល់សុទ្ធ100%បងប្អូននេះទៅតម្លៃធានាទៅរសជាតិអូយស្រួយខ្លាំងបងប្អូននេះពួកខាងគឺដាក់បែកចម្ដងបងប្អូន បាទសួស្តីរបស់អតិថិជនជួបដល់អាំងបានទៅទាំងអស់គ្នាបាទនេះបងអើយបងប្អូននេះរៀបចំចេញទៅបងប្អូននេះតំណងបងប្អូនគឺថាស្បែកកាត់ដើមឡើងស្រួយស្រឹបបដាបដាឲ្យបងប្អូននេះបងប្អូនអារបៀបមកជួបដល់អាំងគឺងាយស្រួលទេបងជួបដល់សុទ្ធណាបងប្អូនបងប្អូនមើលជើងវាទូចទូចច្រមុះស្រួចជើងតិចទូចទូចហើយកតុយវែងអាហ្នឹងហើយគឺជួបដល់ហ្មងជាពិសេសគឺជាវាហ្មងមិនងាយជួបណាបន្លំបានទេបងប្អូនជាដូចជាទូចហ្មង ចឹងបងប្អូនត្រូវការអាចកំងបានណាបងប្អូនធានាជក់ដល់សិត100%បងប្អូនរសជាតិគឺថាឈ្ងុយឆ្ងាញ់ជាប់មាត់តែម្ដងតោះបងប្អូនតោះចេញទៅទៀតហើយគេថាចេញទៅរាល់រាល់ថ្ងៃតែម្ដងបងប្អូនចេញគ្មានស្រាក់គ្មានស្រានទេគេថាដោយសារតែយើង marketing បែបលក្ខណៈអឺពីមាត់មួយទៅមាត់មួយគឺមិនចេះដាច់មួយទេគឺថាមិនចេះដាច់មួយតែម្ដងគឺថាទំនុកចិត្តភ្ញៀវទិញគឺមានទំនុកចិត្តភ្ញៀវទិញគឺ បោះតតគ្នាអញ្ចឹងណាបងប្អូនបោះតតគ្នាឆ្ងាញ់ពីមាត់មួយទៅមាត់មួយអញ្ចឹងតែការរស់ស៊ីរបស់អញ្ចឹងគឺរលូនតែម្ដងគឺគ្មានរអាក់រអួលទេ អូយដល់កហើយបងប្អូនក្តៅដល់កហើយក្តៅខ្លាំងតែម្ដងបងប្អូននេះ វិធីសាស្ត្រអានេះគឺកលឹះអឺធ្វើឲ្យជ្រូកកុំឲ្យជ្រូកខ្លោចបើសិនក្នុងករណីយើងប្រញាប់ឲ្យភ្ញៀវបងប្អូនគឺយើងដាក់ក្តាររុំខ្ញុំរុំដៃរុំជើងវាណាហើយរុំកន្ទុយកន្ទុយសំខាន់ព្រោះកាលណាតែភ្លើងវាខ្លាំងបុកមកខ្លាំងគឺយើងអាចតប់ទេព្រោះជ្រូកវាមានផ្នែកខ្លះអឺស្ដើងអញ្ចឹងណាចឹងកន្លែងណាក្រាស់អញ្ចឹងបើយើងអត់តប់វាអត់តប់វាទេគឺឆ្អិនអត់ស្មើគ្នាទេគឺខ្លោចតែម្ដងបងប្អូន កប់អើយកប់ស្រូកអត់ព្រីហើយរសជាតិមុតបាត់រយ៉ាល់តែម្ដងបងប្អូននេះជ្រូកដល់សិត100%បងប្អូនគេថាតែភ្លក់ហ៊ានតែហ៊ានតែសាហើយគេដល់តែជាប់ចិត្តហ្មងជាប់ចិត្តហើយជាប់ម៉ួយហ្មងគេធានាអញ្ចឹងហ្មងតែហ៊ានតែកំងម្ដងហើយគេចង់កំងម្ដងទៀតហ្មងដោយសារអីដោយសារឆ្ងាញ់ហ្នឹងបងប្អូនបងប្អូនទិញពីខាងបងប្អូនគឺយើងមានការធានាឲ្យត្រឹមត្រូវអញ្ចឹងតែហ្មងណែទីតាំងមានច្បាស់លាស់ហើយជ្រូកជ្រូកយកមានប្រភពច្បាស់លាស់មិនមែនយកមកប្រកបអីអញអញទេគេថាមានប្រភពអីច្បាស់លាស់ត្រឹមត្រូវច្បាស់លាស់អញ្ចឹងហ្មងណាអញ្ចឹងបងប្អូនតកាកំងបានណាធានាជូនហ្មងទៅឆ្ងាញ់ឆ្ងាញ់សួស្តីបងប្អូនទាំងអស់គ្នានេះចេញកាត់ព្រឹកតែម្ដងបងប្អូននេះប្រភេទអឺប្រភេទជ្រូកកណ្ដុរខ្នាតខ្ញុំបងប្អូន5ទៅ6គីឡូឆ្អិនណាបងប្អូននេះតំណងបងប្អូនអូថាតំណងខ្លាំងខ្លាំងតែម្ដងបងប្អូននេះមើលអឺនិយាយចូលចាំចូលកម្មអាបច្ចុប្បន្ន30%ជាបងប្អូនតើអាចកំងបានធានាថាជ្រូកកណ្ដុរសុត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 មិនសុតមិនយកលុយតែម្ដងនេះបងប្អូននេះមើលមើលរៀងគេផងថាតំណងតំណងខ្លាំងតែម្ដងណាអូចាញ់ទៅទៀតហើយបងប្អូនអើយនេះស្អាតខ្លាំងណាស់ប្រភេទជ្រូកកណ្ដុរសុត100%បងប្អូននេះគោះស្បៃបងប្អូនមើលនេះថាស្រួយស្រាប់តែមកស្រួយតែផ្ទះក្បាលដល់ចូលគូតតែគោះខ្លាំងគឺដាក់បែកតែម្ដងបងប្អូននេះចាំបងប្អូនត្រូវការអាចកំមកបានណាបងប្អូននេះគឺថាទំនេរស្រួយស្រាប់តែម្ដងរសជាតិគឺថាមិនអាចភ្លេចបានចាំបងប្អូនត្រូវការអាចកំមកបានធានាជ្រូកកណ្ដុរសុត100%ណាបងប្អូនណាមើលស្អាតទេបងប្អូនស្អាតខ្លាំងនេះរីរីរីបងប្អូននេះកប់មកកប់កប់មកនេះចឹងបងបងប្អូនត្រូវការតាមកម្មវិធីអីអាចតាក់ទងបានណាបងប្អូនមានកម្មវិធីសែនព្រេនជួបជុំគ្នាអីហ្នឹងដាក់ជាក់ជាក់ឲ្យដាក់ជ្រូកកណ្ដុរអាំងគឺថាស្បាច់ស្រួយស្រាប់ញ៉ាំម្ដងហើយគេថាចង់ញ៉ាំម្ដងទៀតម្ដងហើយជួបជុំគ្នាសប្បាយរសជាតិក៏ឆ្ងាញ់សប្បាយជាមួយគ្រួសារហើយបូកជាមួយនឹងរសជាតិជ្រូកកណ្ដុរឆ្ងាញ់ទៀតធ្វើឲ្យគ្រួសារកាន់តែមានសុភមង្គលណាបងប្អូនអូចថាបណោខ្លាំងណាស់សួស្តីបងប្អូនអតិថិជនរបស់ជ្រូកកណ្ដុរអាំងបើផ្ទះបាទនេះបងប្អូនតំណងអត់នេះរឿងមកលុបពេកហើយមើល មិនក្តៅអ៊ុញហ្មងឥឡូវរឿងម្លប់តិចយើងថតមកឃើញពលឺរឿងស្អាតតិចនេះអញ្ចឹងបងប្អូនតើការកំងបានទេបងប្អូនជាប្រភេទជ្រូកដល់សុទ្ធ100%បងប្អូនសុទ្ធមិនយកលុយគឺថាធានាជូនបងប្អូនអញ្ចឹងហ្មងនេះមើលតែភ្លើងទៅដឹងតែក្តៅប៉ុណ្ណាបងប្អូនអូយតំណងខ្លាំងណាស់ខ្លាំងខ្លាំងមែនតើហ្មងណាបងប្អូននេះប្រការកំងអាចកំងបានគឺជ្រូកដល់សុទ្ធ100%បងប្អូននេះអាំងតតឲ្យបងប្អូនមើលអញ្ចឹងតម្រងអូថាឥឡូវវាថាដៅខ្លាំងណាស់តែមិនអីអត់ដើម្បីជ្រូកមួយមានគុណភាពយើងត្រូវតែពុះពាក្យអបសាក់ខ្លះចឹងហើយតែបងប្អូនត្រូវការអាចកំងបានណាគឺប្រភេទជ្រូកដល់សុទ្ធ100%មិនសុទ្ធមិនយកលុយតម្រងដីបងប្អូនអតិជនរបស់ជ្រូកដល់អាងបានប្រទេសបាទនេះយើងរៀបចំចេញទៅទៀតហើយបងប្អូននេះធានាជូនបងប្អូនគឺជ្រូកដល់សុទ្ធ100%បងប្អូននេះចង់បង្ហាញបងប្អូនតទៅមួយជ្រូកដល់សុទ្ធណាបងប្អូនបងប្អូនអាចសម្គាល់បានតាមរយៈដៃជើងវាតូចតូចបងដៃជើងតូចតូចហើយកតុយវាវែងកតុយវាឃើញកតុយវាវែងហើយតិចវានឹងតិចតូចមែនតើតិចតូចណាបងប្អូនហើយច្រមុះស្រួចណាបងប្អូនគឺអ្វីដែលសំខាន់គេគឺតិចតូចហ្មងព្រោះជ្រូកផ្សេងហ្នឹងគឺវាតិចវាធំធំកប៉ាងកប៉ាងអញ្ចឹងនឹងអត់សុទ្ធទេបាទនេះគឺសុទ្ធ100%ហ្មងបងប្អូននេះមើលនេះយើងមើលមើលសាច់វាក៏អត់សូវមានអត់សូវមានខ្លាញ់ដែរអញ្ចឹងអានេះมันជ្រូកដល់សុទ្ធ100%ហ្មងហើយការចិញ្ចឹមគឺចិញ្ចឹមដោយបងប្អូនជាកសិករនៅខាងរតនគិរីបងប្អូនអូយបងប្អូនអើយមើលតែភ្លើងក៏ដឹងតាបណ្ណាក្តៅប៉ុណ្ណាដែរបងប្អូននេះនេះរៀបចំចេញទៅជើងទី3តាចេញរាល់ថ្ងៃតែម្ដងបងប្អូននេះហើយបើថាពីនិយាយពីបាច់ស្រួយវិញគេថាស្រួយតាំងពីចុងគូតដល់ចុងច្រមុះស្រួយស្រួយខ្លាំងតែម្ដងបងប្អូនដល់មើលហើយវាស្រួយដោយសារតែវាជាប្រភេទជុកកដោសុតដែរបងប្អូនហើយជាភាពធន់របស់ស្បែករបស់ជុកកដោសុតនេះគឺវាអាចស្រួយបាន3ទៅ4ម៉ោងបងខុសខុសពីជ្រូកស្រែធម្មតាស្បែកវាស្រួយស្រួយឬក៏ពួកជុកតកាយបែកវាអត់សូវស្រួយបានយូរបងបងប្អូនតែ1ម៉ោងហ្នឹងអស់ហើយអាខ្លះក៏មិនបាន1ម៉ោងចឹងបងប្អូនតកាអាចម៉ោងបានទេបងប្អូន